ជំរាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះមកវត្តបានឃើញក្មេងៗយកទីមងយកមកលេងអញ្ចឹងណាបងប្អូនដោយសារថាអឺផុតរដូវកាលចូលវស្សាអញ្ចឹងណាបងប្អូនអញ្ចឹងក៏អត់មានទីមងហែអីទៀតដែរតែអឺក្មេងៗយកចេញពីក្នុងអឺកុដិលោកតាអញ្ចឹងណាយកមកលេងអញ្ចឹងណាបងប្អូនហើយគាត់លេងរាំលេងអញ្ចឹងទៅអាសមាគេអង្គុយមើលអញ្ចឹងណាបងប្អូននៅតែហ៊ានខ្លាចញើតញើតតែនៅតែអាចប៉ះបានអីបានអញ្ចឹងណាបងប្អូនបើយើងនៅចិត្តអញ្ចឹងអត់សូវបានទេតែកុំឲ្យតាទីងមងហ្នឹងបញ្ញាក់ឬក៏រត់អញ្ចឹងអាហ្នឹងអត់នៅអត់ការរាយមហើយអញ្ចឹងបើថាធម្មតាអញ្ចឹងគឺអត់អីមកនេះបងប្អូនហើយទីងមងនេះគូគេអញ្ចឹងណាបងប្អូនមានស្រីមានប្រុសអញ្ចឹងណាសំខាន់អ្នកចូលហ្នឹងក៏មានស្រីមានប្រុសដែរអើយមានមេងស្រីម្នាក់និងក្មេងប្រុសម្នាក់ចូលអញ្ចឹងណាបងប្អូនហើយអឺខ្ញុំក៏បានឲ្យលុយគាត់ដែរអញ្ចឹងណាសមហុចលុយឲ្យហៀគេរាំទីងមងឲ្យមើលអញ្ចឹងទៅមានទីងមងស្រីហងប្រុសប្រុសហងអញ្ចឹងណាបងប្អូនគេឲ្យលុយឲ្យគេនៅឈរមើលហើយរាំតាមហៀគេដែរអញ្ចឹងណាហៀក្នុងទីងមងនឹងអញ្ចឹងទៅគឺឈរបានឲ្យគាត់រាំលេងអញ្ចឹងទៅសំខាន់ចង់ចាប់ដៃចង់ចាប់ដៃអញ្ចឹងឲ្យទីងមងចាប់ដៃទៀតអត់បានចាប់តែអត់ព្រមទេនោះអាហៀខំលូកដៃហ្នឹងដើម្បីឲ្យមកចាប់អ្វីចង់តែចាប់ដៃអញ្ចឹងទៅហើយឥឡូវនេះបើពេលទីងមងអត់អង្គើអត់អីអញ្ចឹងគាត់អាចប៉ះបានអីបានអញ្ចឹងណាហើយតែពេលឃើញតែទីងមងរាំមកចិត្តអីអញ្ចឹងអង្គើអង្គើហ្នឹងដឹងតែកិច្ចខ្លួនហើយតែអត់យំទេហើយវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនចាំជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលាបាយបាយ។